ើញមកផាស្រស់ស្រោរួចអរអញ្ជើញលោកជាទីពីដាយំនេះឃើញមកផាស្រស់ស្រោរួចអរអញ្ជើញលោកជាទីពីដាតែមួយណាទៅខ្ញុំមានវាសនាតែមួយណាទៅខ្ញុំមានវាសនាបានចិត្តថាត្រីមកក្នុងនំបានចិត្តថាត្រីមកក្នុងនំមានសំណាងដែរបានឃើញមានស្នាអូនញញឹមដាក់បងយំនេះមានសំណាងដែរបានឃើញមានស្នាអូនញញឹមដាក់បងពេលរៀមចាប់ពេកម្ដងម្ដងពេលរៀមចាប់ពេកម្ដងម្ដងថាមានបំណងចង់ប្រកងក្តីស្នេហ៍ថាមានបំណងចង់ប្រកងក្តីស្នេហ៍សិនដូចណែងមែនមុំអញ្ជើញឡើងរោមនឹងបងមួយភ្លេងបើសិនដូចណែងមែនមុំអញ្ជើញឡើងរោមនឹងបងមួយភ្លេងអញ្ជើញអូនឡើងមករោមលេងអញ្ជើញអូនឡើងមករោមលេងឡើងរោមមួយភ្លេងមកជាគូនឹងបងឡើងរោមមួយភ្លេងមកជាគូនឹងបងទូ